ហរិករដ្ឋាភិបាលកម្ពុជាបានណែនាំឲ្យរៀបចំគោលការណ៍ស្ថាបត្យកម្មនៅតំបន់រមណីយដ្ឋានអង្គរត្រូវរក្សាអត្តសញ្ញាណរបស់ខ្មែរសម្ដេចមហាបពរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងណែនាំឲ្យក្រសួងដែនដីនគរូបនីយកម្មនិងសំណង់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងមានការចូលរួមពីគណៈស្ថាបត្យករនិងគណៈវិស្វកររៀបចំគោលការណ៍ស្ថាបត្យកម្មនៅតំបន់រមណីយដ្ឋានអង្គរត្រូវរក្សាអត្តសញ្ញាណរបស់ខ្មែរសម្ដេចមហាបពរធិបតីហ៊ុនម៉ាណែតបានថ្លែងបញ្ជាក់យ៉ាងដូចនេះនៅរសៀលថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2024ក្នុងឱកាសដែលសម្ដេចអញ្ជើញជាអធិបតីពិធីបិទសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2024និងលើកទិសដៅបន្តរបស់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់សម្ដេចមហាបពរធិបតីហ៊ុនម៉ាណែតបានថ្លែងដូចនេះថាចំណុចមួយទៀតដែលខ្ញុំលើកគឺបញ្ហាតំបន់រមណីយដ្ឋានអង្គរកន្លែងនេះក៏រឿងសំញាមរឿងញ៉ៃញ៉ៃរ៉ាំរ៉ៃយូរមកហើយកន្លែងនេះពាក់ព័ន្ធទៅនឹងការការពារបេតិកភណ្ឌដែលយើងបានដាក់ប្រាសាទរបស់យើងនៅក្នុងបេតិកភណ្ឌសូមឲ្យ UNESCO មកជួយពីឆ្នាំ92 32ឆ្នាំមុនដែលពេលនោះប្រាសាទអង្គរវត្តជាតំបន់ដែលហានិភ័យខ្ពស់ដែលរងគ្រោះឥឡូវស្ថានភាពប្រែប្រួល30ឆ្នាំប៉ុន្តែមិនមែនបានន័យថាយើងត្រូវបោះបង់នៅគោលដៅនៅក្នុងការការពារបេតិកភណ្ឌរបស់យើងទេយើងមិនអាច50ឆ្នាំទៀតឃើញអូតែល20ជាន់នៅជាប់ជើងប្រាសាទដោយប្រទេសខ្លះអត់អាចបានទេប៉ុន្តែយើងក៏ត្រូវទទួលស្គាល់ថា30ឆ្នាំនេះក៏មានប្រជាពលរដ្ឋបានរស់នៅកំណើនប្រជាពលរដ្ឋនៅក្នុងតំបន់នោះក៏មានកើនដែរទី2ទំនាស់រវាងអាជ្ញាធរអប្សរាជាមួយប្រជាពលរដ្ឋដែលរស់ដោយសារកំណើនប្រជាពលរដ្ឋនិងតម្រូវការប្រែក្លាយបានប្រែប្រួលក៏តែងតែមានបញ្ហាជាប្រចាំអញ្ចឹងបានឲ្យសិក្សាមើលឡើងវិញកំណត់លក្ខខណ្ឌនៃការប្រើប្រាស់ដីកំណត់ទីតាំងភូមិសាស្ត្រទួលបុរាណមិនទួលបុរាណយ៉ាងម៉េចធ្វើយ៉ាងណាដើម្បីឲ្យធានានៅតុល្យភាពកន្លែងណាដែលប្រជាពលរដ្ឋអាចរស់នៅបានកន្លែងដែលយើងត្រូវដាច់ខាតការពារថ្ងៃមុនប្រជុំនឹងបានឲ្យកែសម្រួលចេញពីបរាយមកអស់កន្លែងណាដែលប្រជាជនអាចនៅបានហើយលក្ខខណ្ឌយើងគ្រប់គ្រងតាមគោលការណ៍នគរូបនីយកម្មនិងសំណង់ដើម្បីធានាអញ្ញាធិអប្សរាក៏គាត់មានភារកិច្ចក្នុងការការពារបេតិកភណ្ឌបើសិនជាមិនមានការពារតឹងរឹងខ្ញុំគិតថាមកដល់ម៉ោងនេះយើងបានតែឃើញនៅតំបន់នោះប្រហែលជាប្រែប្រួលរូបភាពច្រើនជាងនេះហើយបើសិនជាយើងមិនមានលក្ខខណ្ឌច្បាស់លាស់ទេ20ឆ្នាំទៀតតំបន់នោះក៏មានប្រែប្រួលព្រោះមនុស្សកាន់តែកើនតម្រូវការកាន់តែច្រើនអញ្ចឹងទាមទារយើងកំណត់នៅចក្ខុវិស័យមួយឲ្យបានច្បាស់ថាតើ15 20ឆ្នាំ50ឆ្នាំទៀតតំបន់400គីឡូម៉ែត្រការ៉េនៅក្នុងប្រាសាទអង្គរយើងចង់ឲ្យទៅជាអីត្រូវមើលពីឥឡូវហើយដាក់ទិសដៅឲ្យច្បាស់ហើយប្រជាពលរដ្ឋយើងមិនកំណត់ថាគាត់បន្តឲ្យរស់នៅក្នុងតំបន់ជាច្រើននៅក្នុង400គីឡូម៉ែត្រការ៉េទេតែឲ្យគាត់នៅប្រកាសជាកើតកូនណាយើងមិនហាមអ្នកនៅក្នុងនោះសញ្ញាមិនឲ្យមានកូនទេអានឹងជៀសមិនផុតជៀសមិនផុតអានឹងខ្ញុំនឹកឃើញអាយដាមម៉ៅសុផាន់
គាត់បង្កើតកងនារីមួយកងអនុសនាធំតបពិសេសចូលទៅកន្លែងគាត់គឺគាត់ឲ្យសញ្ញាមិនឲ្យមានកូនអនុវត្តបានដល់ពេលខ្ញុំយក30នាក់មកអង្គភាពប្រចាំពេទ្យវិកម្មអត់បានលក្ខខណ្ឌមកឲ្យមួយឆ្នាំដំបូងគ្រាន់តែកូនតគ្នាតែនឹងនៅក្នុងអង្គភាពរយៈពេលខ្លីសម្រាប់ប្រជាជនរស់ក្នុងតំបន់តចំនួនយើងមិនអាចហាមបានទេតែយើងត្រូវមើលលក្ខខណ្ឌនៃការឥឡូវឲ្យកំណត់ទី1ប្រជុំគ្នាថ្ងៃមុនបានឯកភាពថាយើងត្រូវកំណត់លក្ខខណ្ឌនៃការប្រើប្រាស់ដីក្នុង400គីឡូម៉ែត្រការ៉េហ្នឹងកន្លែងណាត្រូវបន្ទូបន្តយ៉ាងម៉េចប៉ុន្តែកុំឲ្យនៅដល់បាត់ម្ចាស់ការព្រោះយើងត្រូវទទួលខុសត្រូវជាមួយចំនួនក្រោយរបស់យើងកុំឲ្យហាល20ឆ្នាំទៀតកូនចៅមើលរូបថតឥឡូវឲ្យមើលរូបថតក្រោយខុសគ្នាកាលមុនសិតតែព្រៃសិតតែអីនៅការពីឥឡូវសិតតែអូតែលនៅជើងប្រាសាទអត់ទេទី2សំណងទន្ទឹមនឹងតម្រូវការប្រជាពលរដ្ឋទៅរីខ្ញុំគិតថាតំបន់នេះគួរតែយើងរក្សានៅលក្ខណៈជាខ្មែរសំណងយើងត្រូវទៅនៅនឹងបើចង់ធ្វើខុសពីខ្មែរទៅធ្វើនៅក្រៅទៅអា400គីឡូម៉ែត្រការ៉េហ្នឹងទៅធ្វើនៅក្រុងទៅធ្វើអា100ជាន់ក៏បានដែរបាទទៅធ្វើនៅកលាញ់នៅអីទៅតែអា400ហ្នឹងគួរតែមានកម្រិតកម្រិតណាអញ្ចឹងខ្ញុំគិតថាក្រសួងដែនដីនគររូបនីយកម្មក្រសួងវប្បធម៌វិចិត្រសិល្បៈឲ្យខ្ញុំចង់មានការចូលរួមពីគណៈស្ថាបត្យកម្មនិងគណៈវិស្វកម្មរបស់យើងផងដែរដើម្បីផ្ដល់នៅក្នុងការកំណត់នៅទម្រង់ភូមិយើង50ឆ្នាំទៅមុខទៀតនៅតំបន់អង្គរគួរមានរូបភាពយ៉ាងម៉េចឲ្យហើយទៅហើយគណៈវិស្វករគណៈស្ថាបត្យករកម្ពុជាក៏ជាតួអង្គមួយដែលសំខាន់សម្រាប់កំណត់រចនាប័ទ្មនេះឲ្យបានជាពិសេសរូបខាងក្រៅខាងក្នុងធ្វើអីទៅចុះខ្ញុំគិតបាទខ្មែរយើងខុសពីអឺរ៉ុបត្រង់ហ្នឹងខ្មែរយើងឲ្យរូបភាពខាងក្រៅជាគោលខ្ញុំទៅនៅទៅរៀននៅអាមេរិកនៅបរទេសផ្ទះនៅខាងក្រៅជ្រុងជ្រុងទាំងអស់ដោយប្រអប់តែនៅខាងក្នុងគេធ្វើដេកគ័រសម្រាប់ខ្មែរយើងខាងក្រៅសោភ័ណភាពជាអាគីតិកដោយបារាំងតែនៅខាងក្នុងយើងសាមញ្ញច្រើនអញ្ចឹងអ្វីដែលសំខាន់ខ្ញុំគិតថាគួរគនត្រូលរូបភាពនៅខាងក្រៅនៅខាងក្នុងគាត់ម៉ូដែនចុះហើយក៏អត់មានខាតអីដែរខ្ញុំគិតថាអ្នកដែលមិនចូលចិត្តមិនអាចនៅបានគាត់មានសិទ្ធទៅនៅគេផ្ទៃឲ្យកូនរបួសយ៉ាងណាឬអ្នកណាដែលចូលចិត្តព្រោះយើងត្រូវធានាថា50ឆ្នាំទៀតតំបន់នឹងយ៉ាងម៉េចតើ50ឆ្នាំទៀតយើងចង់ដូចនៅប្រទេសខ្លះនៅពីរ៉ាមីតនៅអីមានផ្ទះមានអូតែលនៅជើងប្រាសាទនៅជើងទៅអត់ទេអានេះសម្រាប់ខ្ញុំខ្ញុំអត់ទេសម្រាប់អ្នកណាផ្សេងបាទខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំគិតថាបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់ប្រកាសណាស់យើងមិនហាមការអភិវឌ្ឍទំនើបកម្មខ្លាយជាតំបន់តែទំនើបប៉ុន្តែខ្ញុំក៏គិតថាបងប្អូនគិតដូចខ្ញុំថាយ៉ាងហោចណាស់អា400គីឡូម៉ែត្រការ៉េតំបន់បេតិកភណ្ឌហ្នឹងគួរតែគ្រប់គ្រងវាទៅកុំឲ្យវាទៅដូចបុរាណកុំឲ្យវាទៅដូចអឺរ៉ុបនៅក្នុងប្រាសាទរបស់យើងនៅតំបន់យើងបាទលក្ខណៈជាខ្មែរទំនើបកម្មក្នុងរចនាបថជាខ្មែរលក្ខណៈជាខ្មែរដែលគេចូលទៅអានឹងហើយគឺជាតម្លៃបើយើងទៅក្រៅប្រទេសទៅក្រុងមួយណាក៏ដូចគ្នាវាអត់ដូច
អាហ្នឹងឯងដែលបាលីគេសួរថាបាលីអត់ឲ្យអភិវឌ្ឍហេតុអីក៏ទេសចរច្រើនម៉េះគេមិនមែនអត់មានអូតែលផ្កាយ5ទេអាអូតែលផ្កាយ5មកពីអឺរ៉ុបឯតែគេឲ្យលក្ខខណ្ឌអ្នកឯងធ្វើចោះអាខាងក្នុងតែខាងក្រៅត្រូវមិនឲ្យលើសពីប្រមាណត្រូវបន្សាំវាជាមួយនឹងសមុទ្រជាមួយនឹងធម្មជាតិយ៉ាងណាលក្ខខណ្ឌសំណងតំបន់កោខ្ញុំគិតព្រោះឲ្យប្រជាជននៅនោះយើងត្រូវតែទទួលស្គាល់ឲ្យគាត់វាសិទ្ធនៅក្នុងការអភិវឌ្ឍកម្រិតណាមួយហើយចូលរួមថែរក្សាអភិរក្សកម្រិតណាមួយអានយ៉ាងហោចណាស់អនុញ្ញាតឲ្យគាត់មានកូនដែររីកគ្រួសារដែរផ្ទេរកម្មសិទ្ធិពីឪពុកទៅកូនពីអីដែរដូចគេទៅក្រៅតែគ្រាន់តែយើងធ្វើបិចមិនអាចអនុញ្ញាតឲ្យដូចនៅតំបន់ក្រៅពីនោះយើងគួរតែមានគោលការណ៍ច្បាស់លាស់អញ្ចឹងនៅក្នុង114ភូមិដែលរស់នៅក្នុងទីនោះឯដំសាយសម្អាតជួបជាមួយប្រជាពលរដ្ឋជួបខ្ញុំគិតថាបងប្អូនទីនោះក៏គាត់ព្រោះអាហ្នឹងឲ្យតម្លៃគាត់បើសិនជាគាត់ប្រែคล้ายកន្លែងហ្នឹងដូចគេដូចឯងដូចក្រុមហើយអាកន្លែងហ្នឹងមិនសូវមានតម្លៃទេតែបើសិនកន្លែងហ្នឹងរៀបចំជាភូមិបានសមស្របល្អបាទការគ្រប់គ្រងស្ថាបត្យកម្មសំណង់អីរបស់យើងនៅខាងក្រៅរចនាប័ទ្មអីកន្លែងហ្នឹងគឺជាគ្រប់ពេជ្របុយទៅហើយហើយយើងថែរក្សាទាំងសម្បត្តិបេតិកភណ្ឌរបស់យើងអញ្ចឹងខ្ញុំសូមអំពាវនាវឲ្យបងប្អូនយើងប្រជាពលរដ្ឋយើងតែដល់ទីទុរួមសហការជាមួយនឹងក្រុមការងាររបស់យើងដើម្បីកំណត់ហើយអាជ្ញាធរខេត្តទៅពេលដែលយើងរៀបចំគោលការណ៍ថ្មីនៅក្នុងការប្រើប្រាស់លក្ខខណ្ឌនៃការគ្រប់គ្រងហើយសូមឲ្យអនុវត្តគ្រប់គ្នាអនុវត្តដើម្បីផលប្រយោជន៍ទាំងអស់គ្នាប៉ុន្តែបើឲ្យដី1000ការ៉េហ្នឹង30គុណនឹង40ធ្វើផ្ទះ20000លក់បានថ្លៃជាងឲ្យធ្វើផ្ទះវិឡាម៉ូតខ្មែរហើយប៉ុន្តែយើងមិនអាចទៅគិតតែតម្លៃនៃលុយដុល្លារនោះទេយើងត្រូវគិតតម្លៃនៃអត្តសញ្ញាណរបស់យើងថ្ងៃមុនមានអ្នកវិនិយោគម្នាក់និយាយតាម Facebook ខ្ញុំចាំគាត់ថាទៅគ្រប់គ្រងតំបន់ហ្នឹងណែបើឲ្យវិនិយោគលុយគាត់គុណលុយចាញ់រាប់ពាន់លានខ្ញុំថាបើយើងជាខ្មែរហើយយើងជាជាតិមួយគ្រាន់តែដោយសារលុយរាប់ពាន់លានយើងសុខចិត្តនៅក្នុងតំបន់ដែលថែរក្សាអត្តសញ្ញាណយើងឲ្យលុបបំបាត់ហើយយកអត្តសញ្ញាណបរទេសយកមកដាក់នៅក្នុងតំបន់ហ្នឹងហើយយើងចប់ហើយបើមើលអីគិតតែពីគុណលេខឃើញលុយនោះត្រូវគិតសំបីតែសេដ្ឋកិច្ចណាមែន20ជាន់មានតម្លៃជាងអា1ជាន់2ជាន់ទេតាតម្លៃវាមិនមែនអាស្រ័យលើសំណង់ទេត្រូវគិតទាំងមូលបើតម្លៃតំបន់ទាំងមូលនេះវាជាតម្លៃបេតិកភណ្ឌជាភាពតាក់ទាញនៃទេសចរនឹងឲ្យតម្លៃវាខ្ពស់ជាងអាតម្លៃគេថាអូតែល20ជាន់ដូចនៅក្នុងក្រុងវាលែងមានថ្លៃហើយបាទអ្នកអង្គការខាងអចលនទ្រព្យទៅមើលនៅតំបន់នៅក្រៅប្រទេសនៅអូស្ត្រាលីដែរអាមេរិកអាតំបន់ដែលលុយថ្លៃជាងគេដីថ្លៃជាងគេអត់មានផ្ទះធំទេអាតំបន់នៅក្នុងក្រុងមានផ្ទះធំទំនើបប៉ុន្តែអាតំបន់ដែលលុយថ្លៃជាងគេគឺតំបន់ដែលនៅសល់ដីទុកផ្ទះតូចតូចទៅនៅអាមេរិកនៅញូវយ៉កទៅនៅគេហៅអីហូលីវូដស្អីស្អីគឺអាផ្ទះតូចតូចគេមើលពីណាមានដីអ្នកនងអីមានអញ្ចឹងតម្លៃនៅតំបន់រមណីយដ្ឋានកោវត្តនិងតំបន់បេតិកភណ្ឌផ្សេងៗទៀតមិនមែនទៅនៅនឹងទេគឺត្រូវគិតតែយើងមិនឲ្យធំហួសហេតុដែលមិនមានការចាំបាច់ត្រូវទៅពិនិត្យឡើងវិញ
តំបន់អីដែលជាតំបន់ទួលបរានពិតប្រាកដត្រូវការពារតំបន់អីដែលយើងគិតថាជាតំបន់ទួលបរានតែឥឡូវវាអត់មានតំបន់ទួលបរានអីទៀតទេអនុញ្ញាតឲ្យប្រជាពលរដ្ឋរីតំបន់ខ្លះឆ្ងាយពីអង្គរដូចកន្លែងខ្លះនៅអាកន្លែងមន់ស្រែមន់ស្រែមិនជំនៀងមន់ស្រែឯដំសៃសំអាលចូលចិត្តជំនៀងនេះទេមន់អីមន់ស្រែបលែស្រស់នៅនំដូចចិត្តដល់កន្លែងណាកុំអស័យមន់កុំអស័យខ្ញុំទៅម្ដងហូបអាមន់នឹងឆ្ងាញ់ឆ្ងាញ់ក្រោយមកងុយដេកស្មានតែងុយម្នាក់ឯងងាកទៅមុតពាក់ងុយទាំងអស់គេដាក់កាឆាអាកន្លែងនំវាឆ្ងាយទៅហើយប៉ុន្តែវាមានទួលបលាយអីមួយបារាយគេថាដូចបរាយបរានចឹងតែមកខាងនេះវាអត់ជាប់ទេប្រជាពលរដ្ឋអាចយើងកំណត់អាព្រំនឹងឡើងវិញទៅបាទនេះគឺជាចំណុចដែលត្រូវធ្វើបាទទៅពេលអញមួនកុំអស័យមិនមួនស្រែមួនកុំអស័យអញ្ចឹងគឺតំបន់រមណីយដ្ឋានកោយើងធ្វើបែបនេះបញ្ហាកង្វះដីធ្លីរបស់ប្រជាពលរដ្ឋហើយនឹងបញ្ហាទឹកធ្លីទៅកិច្ចការដីសម្បទានសង្គមកិច្ចយើងបានធ្វើច្រើនហើយដំបូងឡើយគឺនៅឆ្នាំ1991-93ពេលនោះរាជរដ្ឋាភិបាលសម្រាប់ប្រជាពលរដ្ឋយើងដែលត្រឡប់មកពីព្រំដែនកម្ពុជាថៃរាជរដ្ឋាភិបាលបានប្រគល់ដីជូនទី2គឺឆ្នាំ1998ពេលដែលសមារណកម្មខ្មែរក្រហមយើងប្រគល់ដីជូនបងប្អូនហើយក្រោយមកយើងមានប្រតិណកម្មដីជូនប្រជាពលរដ្ឋតាមបប01ឆ្នាំ2012 700,000 ក្បាលដីស្មើ1,200,000ហិកតាផ្ដល់ជូនប្រជាពលរដ្ឋកម្មសិទ្ធិហើយក្រោយបន្ទាត់យើងមានយន្តការប្រតិណកម្មដីរដ្ឋតាមរយៈកម្មវិធីសម្បទានសង្គមកិច្ចដូចជាឡាសិតមាន3ដំណាក់កាលហើយជូនអតីតយុទ្ធជនគ្រួសារតបកោបាល់តាមព្រំដែនប្រជាពលរដ្ឋក្រីក្រចាប់ផ្ដើមពី2003មកដល់មកនេះយើងបានជូនប្រជាពលរដ្ឋ49,000គ្រួសារគិតជាដីគឺ1,400,000ហិកតាហើយសង់ផ្ទះ8,200ខ្នងកន្លែងខ្លះយើងទៅមើលឡើងទៅជាកន្លែងដូចការទៅផ្ដាល់លើមុនខ្ញុំមិនអាយដំសាយសំអល់ទៅថតវីដេអូមួយភូមិមួយដែលកាលពីដើមទីយើងជូនប្រជាជនតំណងផ្ដាល់ដីផ្ដាល់កសិកម្មឥឡូវទៅជាភូមិដែលមានផ្ទះថ្មផ្ទះអីពេញនឹងយើងមើលឡើងដឹងរៀបចំឲ្យគាត់ចាប់ផ្ដើមមានមូលដ្ឋានរឹងមាំហើយរស់ខ្លួនឯងនៅតកែនកោះស្លានៅអីទៅជាភូមិទៅជាអីអស់លេចនេះហើយជាកូកាមែនរដ្ឋាភិបាលចេះតែដេញប្រជាជនចេញធ្វើបាបប្រជាពលរដ្ឋអត់ដីធ្លីនោះទេយើងបានផ្ដាល់ឲ្យសម្ដេចមហាបពរដ្ឋបតីហ៊ុនម៉ាណែតបានណែនាំឲ្យក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងមានការចូលរួមពីគណៈស្ថាបត្យករគណៈវិស្វករដើម្បីផ្ដល់នៅក្នុងការកំណត់នៃទម្រង់ភូមិយើង50ឆ្នាំទៅមុខទៀតនៅតំបន់អង្គរគួរមានរូបភាពយ៉ាងណាឲ្យបានសិនទៅហើយគណៈស្ថាបត្យករនិងគណៈវិស្វករកម្ពុជាជាតួអង្គមួយយ៉ាងសំខាន់សម្រាប់កំណត់រចនាបថនេះឲ្យបានហើយជាពិសេសរូបខាងក្រៅចំណែកខាងធ្វើអីក៏ធ្វើចោះ
សម្ដេចមហាបពតធិបតីហ៊ុនម៉ាណែតបានបន្ថែមថានៅជុំវិញតំបន់រមណីយដ្ឋានអង្គរគួរឲ្យកំណត់រូបភាពនៅខាងក្រៅដូចគ្នាព្រោះយើងត្រូវធានាឲ្យបានថាក្នុងរយៈពេល50ឆ្នាំទៀតតំបន់នេះនៅតែជាខ្មែរមិនមែនឲ្យដូចបរទេសមានផ្ទះមានសន្តិការនៅជើងប្រាសាទនោះទេយើងមិនហាមការអភិវឌ្ឍនិងធ្វើទំនើបកម្មនោះទេតែយ៉ាងណាតំបន់រមណីយដ្ឋានអង្គរនឹងជាតំបន់បេតិកភណ្ឌរបស់ជាតិគួរតែគ្រប់គ្រងវាឲ្យបាននឹងមិនឲ្យខ្លាចដូចជាតំបន់អឺរ៉ុបនៅក្នុងតំបន់រូម៉ានីឋានអង្គរនោះទេបើយើងមានលក្ខណៈជាខ្មែរទំនើបកម្មក្នុងរចនាបថជាខ្មែរគឺជាតម្លៃរបស់យើងគួរកត់សម្គាល់ថារូម៉ានីឋានអង្គរមានទំហំផ្ទៃដី401គីឡូម៉ែត្រការ៉ាគ្របដណ្ដប់លើទីតាំងភូមិសាស្ត្រ112ភូមិ21ឃុំសង្កាត់និង5ក្រុងស្រុកនៃខេត្តសៀមរាបរីឯចំនួនមនុស្សរស់នៅក្នុងតំបន់នេះនៅឆ្នាំ1993ប្រជាពលរដ្ឋមានប្រមាណតែ 22,000 នាក់និងបន្តមានការកើនឡើងយ៉ាងច្រើនជាបន្តបន្ទាប់រហូតមកដល់ឆ្នាំ2024នេះផងដែរ